កម្ពុជានិងប្រទេសអាស៊ាន4ផ្សេងទៀតបានធ្វើដំណើលចូលរួមនៅក្នុងការធ្វើសម្ពាធមួយជាមួយគ្នានឹងប្រតិជនដែលប្រប្រេតនៅថ្ងៃទី13វិច្ឆិកានេះហើយសម្ពាធមានឈ្មោះថាសកលភាពមិត្តភាពឆ្នាំ2023គឺជាសម្ពាធពហុសារដែលមានការចូលរួមពីកងទ័ពបណ្ដាប្រទេសក្នុងបណ្ដរមមានចិនកម្ពុជាឡាវម៉ាឡេស៊ីនិងប្រទេសវៀតណាមអັບស្រានេះមានសក្តីអារិកា កម្ពុជានិងប្រទេសអាស៊ាន៤ផ្សេងទៀតបានធ្វើដំណើរចូលរួមនៅក្នុងការធ្វើសម្ពະຍត្តិយោធាជាមួយនឹងប្រទេសចិនដែលបានប្រព្រឹត្តទៅនាពេលកន្លងខែវិច្ឆិកានេះ กองทัพกัมพูชาจำนวน92นายបានធ្វើដំណើរជាចែងពីកម្ពុជាកាលពីថ្ងៃទី11ខវិច្ឆិកាក្នុងការចូលរួមសម្ពយុទ្ធពហុសារនេះក្នុងទីក្រុងស្វណ្ណជាំងខេត្តខ្វាងតុងភាគខាងត្បូងប្រទេសចិនសម្ពយុទ្ធនេះមានឈ្មោះថាសន្តិភាពមិត្តភាពឆ្នាំ2023ដែលមានការចូលរួមពីกองทัพបណ្ដាប្រទេសក្នុងតំបន់មានចិនកម្ពុជាឡាវมาเลเซียថៃនិងវៀតណាមសម្ពយុទ្ធបានជឿរសរប្រធានបទ ប្រតិបត្តិការយោធាចំរោះលើការប្រឆាំងភេរវកម្មនិងការថែរក្សាសន្តិសុខលំហសមុទ្រមានរយៈពេល10ថ្ងៃពីថ្ងៃទី13ដល់ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2023ក្រសួងការ بيه ជាតិបានថ្លែងថាសមយុទ្ធយោធារួមគ្នានេះបានស័ក្ត្រ្កោមក ੍ਰ មប្រតិបត្តិការប្រឆាំងភេរវកម្មរួមនិងប្រតិបត្តិការយោធាលើការការពារសន្តិសុខដែនសមុទ្រសមយុទ្ធនេះត្រូវបានបញ្បាយជាផ្នែកដីគោកនិងផ្នែកលំហសមុទ្រ ការរៀបចំក្រុមពកពើរួមគ្នាសមយុទ្ធបញ្ជាការរួមនិងសមយុទ្ធកម្លាំងជាក់ស្ដែងស្ដីពីការប្រឆាំងភេរវកម្មនិងប្រឆាំងអាំភើចារកម្មឬចោលសមុទ្រกระทรวงការពារជាតិចិនបានបថ្លែងថាគោលដៅនៃសមយុទ្ធអរិយៈពេលកន្លះខែនេះគឺដើម្បីបង្កើនសមត្ថភាពប្រតិបត្តិការរបស់អ្នកចូលរួមនៅក្នុងការប្រឆាំងអាំភើភេរវកម្មក៏ដូចជាការប្រឆាំងភេរវកម្មតាមដែនសមុទ្រនិងការប្រឆាំងអាំភើផ្លំតាមសមុទ្រ កំពង្រឹងទំនុកចិត្តគ្នាទៅវិញទៅមកផ្នែកយោធានិងកិច្ចសហប្រតិបត្តិការជាក់ស្ដែងនិងរួមគ្នាការពារសន្តិភាពនិងសេរីភាពក្នុងតំបន់ក្រសួងការពារជាតិនៃប្រទេសកម្ពុជាបានថ្លែងថានេះជាមតនៈភាពរបស់កងយុទ្ធពលខេមរៈភូមិន្ទហើយក៏មិនមែនជាលើកដំបូងដែរក្នុងការបញ្ជូនកងកម្លាំងទៅចូលរួមធ្វើសមយុទ្ធនៅក្រៅប្រទេស ក្នុងគោលបំណងដើម្បីពង្រឹងទំនាក់ទំនងជាមួយបណ្ដាប្រទេសក្នុងតំបន់ឲ្យកាន់តែស៊ីជម្រៅនិងបង្កើនជំនឿទុកចិត្តដើម្បីកសាងសហគមន៍ដែលមានអនាគតរួមគ្នាក្រសួងការ بيه ជីវិតនៃប្រទេសកម្ពុជាបានថ្លែងទីតថាសមយុទ្ធពហុសាខរយៈពេល10ថ្ងៃនេះគឺដើម្បីបង្កើនសមត្ថភាពប័ត្រពិសោធន៍នៅក្នុងការដកនំបញ្ជាចម្រោះប្រតិបត្តិការចម្រោះ រំចំណាយថែរក្សាសន្តិភាពនិងសន្តិសុខក្នុងតំបន់រួមគ្នានឹងការអនុវត្តលើវិទ្យាសាជាច្រើនជំនាញដូចជាការសັບការសងាត់និងការប្រមូលព័ត៌មានការលំពាត់ការទប់ស្កាត់និងការគ្រប់គ្រងការវាលុកដោយកម្លាំងអាវុធការវាសម្រុកជុលការរំដោះចំណាប់ខ្មាំងការលំពាត់ស្វែងរកតម្ដាននិងសម្លាប់ខ្មាំង ការគ្រប់គ្រងផ្លូវនីយវារួមគ្នាការកាពីតម្បន់សម្ចតនីយវាការកាពីដែនអាកាសរួមគ្នានិងការប្រឆាំងភេរវកម្មនិងប្រឆាំងបាត់ល្មើសលំហអសម្ព